ែលលៀនហ្នឹងមិនមូលបំផុតក៏សម្បូរឲ្យខ្លួនធ្វើកិច្ចការព្រលៀនអត់ទៅកម្មរបស់ពេលប្រសពគេបើមិនពីមានមានថាណារត់ដែលមានជួយជួយអត់ណាណាតាំងតើរឿងបំផុតគឺកាពីហើយក៏មកព្រលៀននឹងតើអត់គឺសម្បូរអាកំពីរបស់អត់ផ្លាស់របស់ហ្នឹងណាអានោះអត់តែចឹងជាពីទៅអរគុណប្រកបមេទាំងអស់គ្នាដែលមានសភាពជាដល់ហ្នឹងសូមអរគុណអាយើងផ្លាស់ទូអាជីវកម្មប្រចាំថ្ងៃប្រសិទ្ធបានខ្លាំងរហូតដល់មកថាអាចពីដល់ពីព្រោះកាលណាអត់ទៅបាញ់ទេអាចយុបសិតខ្លួនចាក់ទៅបាទយើងសមោះអញ្ចឹងណាបាទនឹងបទី1នៅទីទីអំពីការស្នើរួចចាប់ពីកងដល់ពីស្មារតីកនេះជាសញ្ញាមួយនៃជំនឿដំហើយក៏ជាសញ្ញាមួយនៃជំនឿនេះនេះទៀតប្រតិភូជាសញ្ញាមួយសូមទៅកាន់មនុស្សសុភាពដល់ទៅទូពីនិតប្រតិភូគំជាមើលខ្លាំងនឹងសុភាពណាស់ណាហើយអាចគេហៅអាម៉ៃហៅអាសាសើចទេមិនចឹងហ្នឹងអាសាជួយអាសាហ្នឹងធំទៀតមែនទេអាសាហ្នឹងគឺអាគីនេមួយតែគេជួយសម្រួលដល់អង្គរបស់ប្រកបអីវិញជាពិសេសចាស់ចាស់ហ្នឹងទៀងទៀងការធ្វើអាសាហ្នឹងហើយចឹងអង្គនេះទៀងទៀងហើយក៏ធ្វើតាមមួយម៉ោងក្នុងមួយថ្ងៃដែរទីនេះតែម៉ោងហ្នឹងអាសាហ្នឹងគឺទីនេះពីសាប់កាគីនេណាគីនេហើយយើងទៅធ្វើអាសាធំមួយទៀតនិយាយអំពីចាត់រៀបនឹងជនពិការយើងបានគ្រប់ចាត់ច្បាស់នៅក្នុងសេវាសុខភាពសាធារណៈចាត់រៀបដែលទីតួលនឹងជនពិការជំនការប្រភេទណាអរជំនការលើលែងការបង្ហើបរបស់ចាស់ចាស់នេះទៅជួយសិទ្ធិតលចឹងនេះទៅជួយបកកាន់តែមានបានព្រៃព្រោះឬតែពិសេសអញ្ចឹងណាទៅសេវាសុខភាពនេះសុខភាពសាធារណៈអមែនឯកជនទេមួយទៀតចំណីអាហារសាលារៀនចំណីអាហារសាលារៀនខ្ញុំសូមអរគុណតាកញ្ញាអបារោហើយការទឹកកង្វល់នេះត្រង់ទៅពួកខ្ញុំនេះកាលណាមករៀនតើរបបអាហារប៉ុន្តែកង្វល់មានបញ្ហាអាចបង្កតាមការអញ្ចឹងការសុខាយបាទក៏ទទួលនឹងថាបើសិនជាខោរុំត្រូវការសុខាយបាទទទួលនោះរីករាយនឹងកិច្ចប្រតិបត្តិការក្នុងការជួយណែនាំអ្នកលោកអំពីជ